សារលិខិតសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាថ្លែងក្នុងឱកាសប្រារព្ធទិវាពិភពលោកកំចាត់រោគរបេងថ្ងៃទី24ខែមីនាឆ្នាំ2019ជនរួមជាតិទាំងអស់ជាទីមេត្រីក្នុងនាមរាជរដ្ឋាភិបាលខ្ញុំសូមសម្ដែងនូវការអបអរសាទរជាមួយប្រជាជាតិទាំងអស់ក្នុងពិភពលោកក្នុងឱកាសនៃការប្រារព្ធទិវាពិភពលោកកំចាត់រោគរបេងដែលប្រព្រឹត្តទៅនៅថ្ងៃទី24ខែមីនាឆ្នាំ2019នេះក្រោមប្រធានបទដល់ពេលដែលត្រូវរួមគ្នាបញ្ចប់ជំងឺរបេងការរៀបចំប្រារព្ធទិវានេះគឺក្នុងគោលបំណងបន្តជំរុញនិងយកចិត្តទុកដាក់បន្ថែមទៀតក្នុងការលើកកម្ពស់សុខភាពរបស់ប្រជាជនឲ្យកាន់តែទូលំទូលាយនិងបំផុសការយល់ដឹងការយកចិត្តទុកដាក់ក្នុងការប្រយុទ្ធនឹងជំងឺរបេងផ្សព្វផ្សាយជូនដល់បងប្អូនប្រជាពលរដ្ឋឲ្យកាន់តែយល់អំពីផលវិបាកនៃជំងឺរបេងសម្ដៅចូលរួមចំណែកលើកកម្ពស់សុខុមាលភាពសង្គមព្រមទាំងលើកកម្ពស់តម្លៃនិងសេចក្តីថ្លៃថ្នូររបស់សង្គមជាតិទាំងមូលឆ្លៀតក្នុងឱកាសនេះខ្ញុំសូមសម្ដែងនូវការគាំទ្រយ៉ាងពេញទំហឹងចំពោះគ្រប់សកម្មភាពទាំងអស់ដែលបាននឹងកំពុងអនុវត្តក្នុងការជំរុញនិងបំផុសការយល់ដឹងជាសាធារណៈការយល់ដឹងឲ្យកាន់តែទូលំទូលាយនៅទូទាំងប្រទេសពិសេសនៅតាមជនបទដើម្បីផ្លាស់ប្ដូរផ្នត់គំនិតនិងទម្លាប់ប្រជាពលរដ្ឋក្នុងការរើសអើងអ្នកជំងឺនិងការប្រតិបត្តិលើការរស់នៅគឺហូបស្អាតផឹកស្អាតនិងរស់នៅស្អាតដើម្បីកិច្ចចេញពីជំងឺនេះក៏ដូចជាស្វែងរកការថែទាំព្យាបាលទាន់ពេលវេលាពីព្រោះជំងឺនេះបានធ្វើឲ្យមនុស្សមានការខាតបង់យ៉ាងច្រើនរួមទាំងអាយុជីវិតនិងផលសេដ្ឋកិច្ចកិច្ចការនេះនឹងរួមចំណែកយ៉ាងសកម្មផលផុសក្នុងការប្រយុទ្ធប្រឆាំងនឹងជំងឺរបេងនេះស្ថិតក្នុងឱកាសដ៏ប្រពៃនេះខ្ញុំក៏សូមសម្ដែងនៅសេចក្តីរីករាយយ៉ាងខ្លាំងដោយព្រះរាជាណាចក្រកម្ពុជាយើងបានសម្រេចសមិទ្ធផលគួរជាទីមោទនៈក្នុងការប្រយុទ្ធនឹងជំងឺរបេងក្នុងរយៈពេលប្រមាណឆ្នាំកន្លងមកនេះខណៈដែលកាលពី20ឆ្នាំមុនប្រទេសកម្ពុជាស្ថិតក្នុងចំណោមប្រទេសដែលមានអត្រាអ្នកជំងឺរបេងខ្ពស់ជាងគេលើពិភពលោកតែក្នុងរយៈពេលយ៉ាងខ្លីកម្ពុជាបានក្លាយជាប្រទេសគំរូមួយសម្រាប់ពិភពលោកក្នុងកម្មវិធីកំចាត់ជំងឺរបេងយ៉ាងសកម្មនិងប្រកបដោយប្រសិទ្ធភាពជារួមលទ្ធផលក៏ប្រសើរនេះបានកើតចេញពីកិច្ចខិតខំប្រឹងប្រែងរួមគ្នារបស់ប្រជាជាតិយើងក្នុងនោះរាជរដ្ឋាភិបាលបានពង្រីកសេវាពិនិត្យនិងព្យាបាលជំងឺរបេងតាមយុទ្ធសាស្ត្រដូតនៅគ្រប់មន្ទីរពេទ្យបងឯកមណ្ឌលសុខភាពប៉ុស្តិ៍សុខភាពទាំងអស់រួមទាំងថ្នាក់សហគមន៍ផងដែរនៅទូទាំងប្រទេសទន្ទឹមនេះយើងក៏បានធ្វើការស្រាវជ្រាវនិងការព្យាបាលជំងឺរបេងជូនប្រជាជនដោយឥតបង់ថ្លៃដែលកិច្ចការនេះមានការរីកចម្រើនគួរឲ្យកត់សម្គាល់និងជាហេតុធ្វើឲ្យអត្រាឈឺនិងស្លាប់ដោយសារជំងឺរបេងក្នុងប្រទេសកម្ពុជាយើងមានការធ្លាក់ចុះយ៉ាងខ្លាំងក្នុងនោះអត្រាស្លាប់បានថយចុះពី42ករណីក្នុងចំណោមប្រជាជន100,000នាក់នៅឆ្នាំ2000មកដល់19ករណីក្នុងចំណោមប្រជាជន100,000នាក់ក្នុងឆ្នាំ2017ដែលមានអត្រាធ្លាក់ចុះស្មើនឹង 55% រីឯអត្រាកើតមានជំងឺថ្មីអង់ស៊ីដង់បានធ្លាក់ចុះពី575ករណីក្នុងចំណោមប្រជាជន100,000នាក់នៅឆ្នាំ2000
មកដល់326ករណីក្នុងចំណោមប្រជាជន100,000នាក់នៅឆ្នាំ2017ដែលស្មើនឹង 43% នៅចុងឆ្នាំ2017កម្ពុជាបានសម្រេចគោលដៅអភិវឌ្ឍសហស្វ័តពាក់ព័ន្ធនឹងអត្រាឈឺនិងស្លាប់ដោយសារជំងឺរបេងនេះរួចហើយនៅមុនកាលកំណត់4ឆ្នាំជោគជ័យរបស់កម្ពុជាក្នុងការកម្ចាត់ជំងឺរបេងគឺជាស្នាដៃមួយដែលមានប្រទេសក្នុងចំណោមតិចតួចប៉ុណ្ណោះអាចសម្រេចបានទោះបីយើងទទួលបានជោគជ័យយ៉ាងនេះក៏ដោយក៏ខ្ញុំយល់ថាប្រទេសកម្ពុជាយើងនៅមានអត្រាឈឺនិងស្លាប់ដោយសារជំងឺរបេងខ្ពស់នៅឡើយបើប្រៀបធៀបនឹងបណ្ដាប្រទេសមួយចំនួនទៀតនឹងនៅមានមនុស្សច្រើននៅឡើយដែលនៅតែមិនដឹងថាគេមានមេរោគរបេងបញ្ហានេះតម្រូវឲ្យយើងត្រូវបន្តកិច្ចខិតខំប្រឹងប្រែងបំពេញកិច្ចការបន្ថែមទៀតដើម្បីកាត់បន្ថយឲ្យបានច្រើនថែមទៀតនៅអត្រាឈឺនិងស្លាប់ដោយសារជំងឺរបេងនិងឈានទៅលុបបំបាត់ក្នុងទឹកដីនៃព្រះរាជាណាចក្រកម្ពុជាក្នុងស្មារតីនេះយើងទាំងអស់គ្នាចាំបាច់ត្រូវបន្តនិងរួមគ្នាយកចិត្តទុកដាក់លើបញ្ហាជំងឺរបេងដោយយើងមិនអាចមើលរំលងនៅចំណុចសេសសល់បានឡើយដើម្បីបន្តលើកកម្ពស់សុខភាពគុណភាពនៃការរស់នៅសេចក្តីថ្លៃថ្នូររបស់ប្រជាពលរដ្ឋយើងប្រសិនបើប្រជាពលរដ្ឋមានសុខុមាលភាពល្អនិងនាំឲ្យមានជីវភាពរស់នៅល្អប្រសើរមានលទ្ធភាពខ្ពស់ក្នុងការបង្កើនចំណេះដឹងបង្កើនផលិតភាពដែលនឹងនាំមកនូវភាពរីកចម្រើនរុងរឿងយើងអាចនិយាយបានមួយបែបទៀតថាការបន្តរីកលូតលាស់សេដ្ឋកិច្ចរបស់កម្ពុជាគឺអាស្រ័យលើសុខភាពនិងសុខុមាលភាពរបស់ប្រជាជនពិសេសប្រជាជនក្មេងៗដែលជាអនាគតរបស់ប្រទេសយើងមានជំនឿយ៉ាងមុតមាំថាប្រធានបទដែលបានលើកឡើងនៅឆ្នាំនេះដែលបានសង្កត់ធ្ងន់ឲ្យពិភពលោកទាំងមូលត្រូវដាក់ទុនព្រមទាំងរួបរួមគ្នាដើម្បីបំពេញកិច្ចការងារច្រើនបន្ថែមទៀតពិសេសដើម្បីជំរុញសេវាថែទាំព្យាបាលជំងឺរបេងជាសកលនៅគ្រប់ទីកន្លែងនិងសម្រាប់ជនគ្រប់រូបដែលតាមការប៉ាន់ស្មាននៅក្នុងពិភពលោកក្នុងមួយឆ្នាំមួយឆ្នាំមានប្រជាជនប្រមាណ10លាននាក់កើតជំងឺរបេងប៉ុន្តែអ្នកជំងឺប្រហែល360,000នាក់ក្នុងមួយឆ្នាំមួយឆ្នាំពុំទាន់បានទទួលសេវាថែទាំនិងព្យាបាលនៅឡើយលើសពីនេះទៀតជំងឺរបេងនៅតែឆក់យកអាយុជីវិតមនុស្សក្នុងមួយឆ្នាំមួយឆ្នាំប្រមាណ130,000នាក់នៅឡើយដែលចំនួននេះពុំទាន់គិតពីអ្នកជំងឺរបេងដែលមានផ្ទុកមេរោគអេដដែលស្លាប់ប្រមាណ300,000នាក់បន្ថែមទៀតឡើយយើងរំពឹងថាប្រធានបទនេះនឹងសម្ដៅស្រាវជ្រាវរកឲ្យឃើញនិងព្យាបាលឲ្យជាសះស្បើយដល់អ្នកជំងឺរបេង360,000នាក់ដែលពុំទាន់បានទទួលសេវាដូច្នេះយុទ្ធនាការទិវារបេងពិភពលោកឆ្នាំ2019នឹងបន្តបំផុសឲ្យមនុស្សទាំងឡាយនៅលើសកលលោកឲ្យធ្វើសកម្មភាពដោយរួមគ្នាដើម្បីឲ្យអ្នកសង្ស័យកើតជំងឺរបេងគ្រប់គ្នាទទួលបាននូវការធ្វើរោគវិនិច្ឆ័យទាន់ពេលវេលានិងព្យាបាលជាសះស្បើយហើយនៅថ្ងៃអនាគតយើងនឹងឃើញពិភពលោកមួយដែលគ្មានជំងឺរបេងនិងអ្នកស្លាប់ដោយសារជំងឺរបេងទៀតទេឆ្លៀតក្នុងឱកាសនេះក្នុងនាមរាជរដ្ឋាភិបាលកម្ពុជាខ្ញុំសូមសម្ដែងអំណរគុណដល់ភាគីពាក់ព័ន្ធទាំងអស់ទាំងក្នុងនិងក្រៅប្រទេសរួមទាំងមន្ត្រីបុគ្គលិកសុខាភិបាលនៅទូទាំងប្រទេសនិងប្រជាជនគ្រប់រូបដែលបានចូលរួមចំណែកធ្វើឲ្យសម្រេចជោគជ័យនៅសមិទ្ធផលការងារកម្ចាត់រោគរបេងក្នុងពេលកន្លងមកនេះ
និងសូមសម្ដែងនៅការគ្រប់គ្រងយ៉ាងពេញទំហឹងជាថ្មីម្ដងទៀតដល់សកម្មភាពប្រយុទ្ធនិងជំងឺរបេងក្នុងព្រះរាជាណាចក្រកម្ពុជាក៏ដូចជានៅទូទាំងសកលលោកខ្ញុំសង្ឃឹមយ៉ាងមុតមាំថាគ្រប់ក្រសួងស្ថាប័នភាគីពាក់ព័ន្ធវិស័យឯកជនអង្គការជាតិអន្តរជាតិដៃគូអភិវឌ្ឍន៍និងបងប្អូនប្រជាពលរដ្ឋទាំងអស់នឹងបន្តចូលរួមចំណែកនិងគាំទ្រដល់ការលើកកម្ពស់ការងារលុបបំបាត់ជំងឺរបេងក្នុងបុព្វហេតុមិនត្រឹមតែរួមចំណែកលើកកម្ពស់សុខុមាលភាពរស់នៅរបស់ប្រជាពលរដ្ឋប៉ុណ្ណោះទេប៉ុន្តែថែមទាំងលើកកម្ពស់សេចក្តីថ្លៃថ្នូរឧត្តមភាពនិងកិត្យានុភាពរបស់កម្ពុជាទៀតផងខ្ញុំមានភាពជឿជាក់ថាកម្ពុជានឹងបន្តដំណើរឆ្ពោះទៅមុខលើមូលដ្ឋានមួយកាន់តែរឹងមាំទូលំទូលាយនិងកាន់តែមានភាពម្ចាស់ការនៅទីបញ្ចប់ខ្ញុំសូមឧទ្ទិសឲ្យខ្លឹមសារនិងអត្តន័យនៃទិវាពិភពលោកកំចាត់រោគរបេង24មីនា2019ក្រោមប្រធានបទដល់ពេលដែលត្រូវរួមគ្នាបញ្ចប់ជំងឺរបេងคล้ายទៅជាការអនុវត្តជាក់ស្ដែងដើម្បីឲ្យព្រះរាជាណាចក្រកម្ពុជាយើងអាចធ្វើដំណើរឆ្ពោះទៅកាន់អនាគតដ៏ភ្លឺស្វាងត្រចះត្រចង់និងជាទឹកដីមួយដែលគ្មានជំងឺរបេងថ្ងៃច័ន្ទ13កើតខែផល្គុនឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ធ្វើនៅរាជធានីភ្នំពេញថ្ងៃទី18ខែមីនាឆ្នាំ2019នាយករដ្ឋមន្ត្រីហត្ថលេខានិងត្រាសម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែន